ចាស សូម គោរព ជម្រាប សួរ ពុកម៉ែ បងប្អូន និង ប្រិយមិត្ត ទាំង អស់ ជា ទី គោរព ចាស គណៈ នេះ ផង ដែរ នាង ខ្ញុំ មាន ព័ត៌មាន ថ្មី ទៀត ហើយ ចាស ដែល មាន ចំណង ជើង ថា ព្រៀប សម្បត្តិ ចប់ រដូវ COVID-19 វិនិយោគ មុខ របរ ធំ 2 ក្នុង ពេល តែ មួយ ចាស គណៈ ដែល ការ ទប់ ស្កាត់ ជំងឺ COVID-19 បាន ធ្វើ ឲ្យ តារា ជា ច្រើន បាន ដេក ផ្ទះ ព្រោះ បណ្ដា ការ ប្រគំ តន្ត្រី ទាំង ឡាយ ត្រូវ បាន លុប ចោល អស់ នោះ តារា ចម្រៀង ជើង ចាស់ របស់ ផលិតកម្ម រស្មី ហង្សមាស លោក ព្រៀប សវ័ត ហៅ ស្នៃ ឯនេះ វិញ មិន បាន នៅ សំងំ ស្ងៀម ត្រឹង ឡើយ គឺ លោក នៅ តែ មាន ភាព មមាញឹក ក្នុង មុខ ចំនួន របស់ លោក តាម រយៈ ការ ដាក់ ទុន ធំ រហូត ដល់ រាប់ សែន ដុល្លារ វិនិយោគ ទៅ លើ ការ រក ស៊ី មុខ របរ ធំ ពីរ ផ្សេង គ្នា ក្នុង ពេល តែ មួយ ដែល អាច និយាយ បាន ថា នៅ ពេល ជំងឺ ផ្លូវ ដង្ហើម នេះ ស្ងប់ ស្ងាត់ ទៅ គឺ អាជីវកម្ម នេះ នឹង ដំណើរ ការ ព្រម គ្នា តែ ម្ដង ព្រៀប សវ័ត កំពុង សាង សង់ ភោជនីយដ្ឋាន ផ្គួប ហាង កាហ្វេ នៅ ភូមិ ច្រេះ សង្កាត់ គោក ឃ្លាំង ខណ្ឌ សែនសុខ ដែល តាម រយៈ ការ តុបតែង យ៉ាង ប្រណិត នេះ ច្បាស់ ជា ចំណាយ លុយ អស់ រាប់ 10,000 ដុល្លារ ខណៈ ដែល នៅ ភូមិ ពូទ្រូ ឃុំ សែនមនោរម្យ ស្រុក អូរាំង ខេត្ត មណ្ឌលគិរី ឯ នោះ វិញ តារា ចម្រៀង ហង្សមាស រូប នេះ បាន ទិញ ដី ទុក ជា ច្រើន ឆ្នាំ មក ហើយ ពេល នេះ កំពុង សាង សង់ រមណីយដ្ឋាន ដោយ ដាក់ ឈ្មោះ ថា ព្រៀប សវ័ត រីសត ទៀត ផង តាម រយៈ ការ ដំណើរ ការ គម្រោង រក ស៊ី ធំ ទាំង ពីរ នេះ ព្រៀប សវ័ត ច្បាស់ ជា ចំណាយ លុយ រាប់ សែនដុល្លារ ជា មិន ខាន ជា ពិសេស នៅ រដូវ ដែល តារា ជា ច្រើន កំពុង តែ គ្មាន ការ ងារ ធ្វើ ព្រោះ តែ បណ្ដា ការ ប្រគំ តន្ត្រី ទាំង ឡាយ ត្រូវ បាន លុប ចោល អស់ នោះ បែរ ជា ព្រៀប សវ័ត កាន់ តែ រវល់ នឹង ជាប់ ដៃ ក្នុង ការ សាង សង់ ទាំង ភោជនីយដ្ឋាន និង រមណីយដ្ឋាន របស់ លោក ដំណើរ គ្នា ទៅ វិញ ព្រៀប សវ័ត ប្រកាស ថា លោក ស្រឡាញ់ ទេសភាព ធម្មជាតិ ហើយ បាន ទិញ ដី នៅ ស្រុក អូរាំង ខេត្ត មណ្ឌលគិរី នោះ ជា យូរ មក ហើយ តើ តែ ពេល នេះ បាន ឈូស ឆាយ ឲ្យ ស្អាត មាន ទាំង ទឹក ជ្រោះ ពី ធម្មជាតិ ព្រោះ លោក នឹង អភិវឌ្ឍ នៅ តំបន់ នោះ ឲ្យ คล้าย ទៅ ជា រមណីយដ្ឋាន ដ៏ ស្រស់ ស្អាត នា ពេល ខាង មុខ តារា ចម្រៀង ដែល ល្បី ជិត 3 ទសវត្សរ៍ នៅ ហង្សមាស រូប នេះ មិន ប្រាប់ ថា លោក ចំណាយ ថវិកា អស់ ប៉ុន្មាន ទេ ទៅ លើ ការ ធ្វើ រមណីយដ្ឋាន នោះ ដោយ គ្រាន់ តែ លោក ថា ទេសភាព បែប នេះ ជា អ្វី ដែល លោក ស្រឡាញ់ ខ្លាំង ណាស់ ជាប់ នៅ ក្នុង បេះដូង តែ ម្ដង ហើយ លោក ចង់ អភិវឌ្ឍ នៅ ទី នោះ ឲ្យ បាន ស្អាត ដើម្បី បន្សល់ ដល់ មនុស្ស ចំនួន ក្រោយ ឲ្យ បាន ឃើញ នៅ ពេល ដែល លោក ស្លាប់ ទៅ ដោយឡែក ភោជនីយដ្ឋាន វិញ ព្រៀប សវ័ត មិន ប្រាប់ ថា នឹង ដំណើរ ការ នៅ ពេល ណា ដែរ បន្ទាប់ ពី លោក បាន ដោះ ស្រាយ ជាមួយ ប្រជាជន ចំនួន 70 គ្រួសារ ដែល បាន ប្តឹង លោក កាល ពី ខែ មុន មក ព្រៀប សវ័ត ជា អ្នក ចម្រៀង មាន ទ្រព្យ ស្ដុក ស្ដំ ម្នាក់ ដែល ក្រៅ ពី ឈរជើង ក្នុង សិល្បៈ បាន យូរ ជាង គេ លោក ក៏ មាន មុខ របរ ក្រៅ សិល្បៈ ជា ច្រើន ផង ដែរ ដូច ជា បើក ហាង កាត់ សក់ បកលហុង និង រកស៊ី ផ្នែក អចលនៈ ទ្រព្យ ជា ដើម ខណៈ ដែល មុខ ចំនួន ធំ ទាំង ពីរ គឺ ភោជនីយដ្ឋាន និង រមណីយដ្ឋាន និង ដំណើរ ការ នា ពេល ខាង មុខ នេះ ហើយ តារា ចម្រៀង ដែល ថត បាន ជាង 3000 បទ នៅ ហង្សមាស រូប នេះ ជិះ រថយន្ត ទំនើប Range Rover Ford និង Isuzu ហើយ លោក រស់ នៅ ភូមិមក្រឹស នៅ ក្បែរ ផ្សារ ទួលគោក យ៉ាង មាន ក្តី សុខ ជាមួយ ភរិយា និង កូន ប្រុស ទាំង 3 ខណៈ ដែល ឆ្នាំ នេះ ព្រៀប សវ័ត មាន វ័យ 45 ឆ្នាំ ទៅ ហើយ នោះ លោក បាន ងាក មក បុក ផ្នែក ជំនួញ ផ្ទួន គ្នា និង បាន ផ្ដល់ ប័ណ្ណ ពិសោធន៍ អាជីព ចម្រៀង ទៅ ឲ្យ កូន ប្រុស ទាំង 3 របស់ លោក ក្នុង ការ ត្រៀម ស្នង តំណែង លោក នា ពេល អនាគត ផង ដែរ បើ ទោះ ជា ពេល នេះ លោក និង តារា ចម្រៀង ខេមរៈ សិរីមន្ត កាន់ តែ មាន ការ ប្រជែង គ្នា កាន់ តែ ខ្លាំង ទៅ ខ្លាំង ទៅ ក៏ ដោយ មហាជន បាន មើល ឃើញ ថា ព្រៀប សវ័ត ដែល ជា កូន កំព្រា ឪពុក តាំង ពី ក្មេង បាន វិវត្ត ខ្លួន ខ្លាយ ជា តារា មាន ទ្រព្យ ស្ដុក ស្ដំ និង មាន មុខ ចំនួន ជា ច្រើន ក្នុង ដៃ នៅ ពេល នេះ ជា គំរូ ល្អ មួយ សម្រាប់ តារា ស្រករ ក្រោយ ព្រោះ ថា ទោះ ជា នា ពេល ខាង មុខ ព្រៀប សវ័ត ច្រៀង លែង កើត ក៏លោកមិនជួបផលវិបាកផ្នែកសេដ្ឋកិច្ចដែរព្រោះវ័យពេលនេះលោកបានរៀបគម្រោងរកលុយក្រៅអាជីពសិល្បៈទៅហើយចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា